បាទសូមគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូអ្នកមីងដែលជាប្រិមឹកតាមដាន Channel ខ្ញុំបាទសុហេងបាទឥឡូវនេះជួបជាជាថ្មីម្ដងទៀតហើយជាមួយឡានដែលមានតម្លៃទូថ្លៃតម្លៃកំពីសាបាទទើបតែកាត់ចូលមកថ្មីថ្មីបាទឡានគឺ Kia Morning 05បាទស្អាតមែនទែនពណ៌ក្រហមដែលពុកម៉ែបងប្អូនលោកមុនលោកមីងបានទស្សនាជាមួយខ្ញុំបាទបាទលក់ជូនបាទជូនពុកម៉ែបងប្អូនរត់ទៅប្រើប្រាស់តែម្ដងដែលជាភេទឡានស្អាតឡានអត់បុកអត់ប៉ះអត់កាត់តស្ងោដោពណ៌បាទស្អាតតែជាភេទឡានសំណុំបាទមានឯកសារគ្រប់បាទដូចពុកម៉ែបងប្អូនបាទលោកពូនិងមីងបានឃើញហើយបាទជាមួយនឹងឡានដែលមានបាទពណ៌ក្រហមចិនចៃតែម្ដងរួមជាមួយផ្លាកលេខបាទខ្ពស់ទៀតពុកម៉ែបងប្អូនបាទភ្នំពេញ 23J បាទ6761បាទដែលជាភេទយន្តស្អាតសំណុំតែម្ដងរួមជាមួយជង្គៀងបាទខាងមុខបាទសញ្ញោស្វេស្ដាំគឺនៅភ្លឺថ្លាល្អបាទពិលខាងក្រោមបាទក៏នៅភ្លឺក៏នៅស្អាតបាទជូនពុកម៉ែបងប្អូនបាទនៅឡានគ្រឿងនេះបាទជូនពុកម៉ែបងប្អូនជិះតែជិះឡានសំណុំឡានមេតែម្ដងបាទអត់បុកអត់ប៉ះទេបាទស្អាតមែនទែនក្រហមចិនចៃតែម្ដងបាទជូនពុកម៉ែបងប្អូនបាទរួចជាមួយកង់ស្អាតទៀតបាទក្រឡាថ្មីបាទអញ្ចឹងពុកម៉ែបងប្អូនលោកពូដំណេញលោកបាទតែជិះពេលមិត្តតាមដាន Channel ខ្ញុំបាទសុហេងបាទចង់ទិញបាទឡាន Kia Morning បាទលោកគ្រឿងនេះអាចធ្វើការតាក់ទងបានតាមរយៈលេខទូរស័ព្ទនៅខាងក្រោមនៃវីដេអូឬក៏ពុកម៉ែបងប្អូនអាចមកទៅទេបតតែម្ដងបាទតែជាពេលឡានស្អាតឡើងដឹងចិត្តបាទឡានដែលមានឯកសារគ្រប់រួមជាមួយឡានអត់បុកអត់ប៥អត់កាត់តស្អាតដល់ពណ៌បាទបាទឥឡូវនេះបាទពុកម៉ែបងប្អូនលោកពូដំណេញបាទសូមជួយចុចសញ្ញាជឿឬក៏ Subscribe រួចមកចុចសញ្ញាឲ្យដឹងដើម្បីបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃពីខ្ញុំបាទសុហេងផងដែរបាទឥឡូវយើងក្លេបមើលផ្នែកខាងក្រៅវិញបាទចំពោះនៅផ្នែកខាងក្រៅមានពុកម៉ែបងប្អូនបាទរួមជាមួយនឹងអាសោ Morning បាទសាងសោះស្អាតមែនទែនរួមជាមួយបាទគីលេងបាទកំពង់ស៊ីម៉ាំងបាទស្អាតមែនទែនបាទជាប់កំពង់ស៊ីម៉ាំងនេះពុកម៉ែបងប្អូនបាទគីលេងរួចសាច់តែម្ដងបាទស្អាតធានាជូនពុកម៉ែបងប្អូនឡានមានគុណភាពល្អឡានដើម្បីក្រុមទីផ្សារបាទចំណាយឲ្យ stop ខាងក្រោយបាទជាភេទ stop ទៀតទាំងគូតែម្ដងបាទជូនពុកម៉ែបងប្អូនបាទឡានគ្រឿងនេះតែជាភេទបាទកូនឡានស្អាតមែនទែនបាទពុកម៉ែបងប្អូនលោកពូនិងមីងល្អបាទទស្សនាជាមួយខ្ញុំបាទតែម្ដងបាទរួមជាមួយឡានដែលមានជើងក្រោមហាក់ណែនល្អរួមជាមួយឡានបាទតែអត់មានស្កោដោពណ៌ទេបាទសាច់ដៃអត់មានឆ្លេះអត់មានពុកបាទជូនពុកម៉ែបងប្អូនយកទៅប្រើប្រាស់តែម្ដងឡានមួយគ្រឿងនេះគឺជាភេទឡានសំណុំឡានស្អាតមែនទែនបាទអញ្ចឹងពុកម៉ែបងប្អូនលោកពូនិងមីងបាទតែទស្សនាជាមួយខ្ញុំបាទខ្ញុំនឹងបង្ហាញខាងផ្នែកប្លុំសិនជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទពុកម៉ែបងប្អូនលោកពូលោកមីងបាទចំពោះខាងផ្នែកម៉ាស៊ីនវិញបាទគឺនៅថ្មីគឺនៅស្អាតដូចគ្នារួមជាមួយ7ខាងមុខគឺភ្លឺថ្លាស្អាតល្អបាទរួមជាមួយនឹងបាទ logo Kia បាទគឺនៅស្អាតគឺនៅថ្មីបាទ ID ផ្លាកលេខបាទក៏ជាន់ថ្មីពុកម៉ែបងប្អូនមាន QR code ទៀតបាទឬតែសោះឬតែសោះខាងតែម្ដងបាទរែម៉ាស៊ីនអត់មានខូចខាតអត់មានពុកច្រេះបាទគ្រប់កកលៀតបាទគឺនៅស្អាតទាំងអស់តែម្ដងបាទពុកម៉ែបងប្អូនអាចមើលបាទគ្រប់កកលៀតបាទគឺនៅថ្មីគឺនៅស្អាតដូចគ្នាបាទរៀបចំណែអាគុយបាទកំឡុងពេលខ្លាំងប្រើបានយូរមែនទែនបាទជូនពុកម៉ែបងប្អូនបាទរីឯគ្រឿងជ័របាទប្រព័ន្ធភ្លើងបាទគឺនៅស្អាតគឺនៅថ្មីបាទនៅស្អាតមែនទែនរីឯម៉ាស៊ីនបាទអត់មានពុកអត់មានច្រេះបាទម៉ាស៊ីនអត់មានរលើអត់មានសាមប្រេងអត់មានការហុយសែងទេបាទតែជាភេទម៉ាស៊ីនសំណុំម៉ាស៊ីនស្ងាត់អត់លេខដាស្រួលបាទឥឡូវយើងក៏លេខមកមើលផ្នែកខាងនេះវិញបាទគប់កលលឿនបាទធំទឹកបាទក៏នៅស្អាតទាំងអស់តែម្ដងពុកម៉ែបងប្អូនលោកពូនិងមីងបាទអញ្ចឹងពុកម៉ែបងប្អូនលោកពូនិងមីងដែរគ្រប់ត្រួតចំណែកខ្ញុំបាទសុហេងបាទមានដំណងចង់ទិញបាទឡាន Kia Morning 05មួយគ្រឿងនេះអាចធ្វើការតាក់ទងបានតាមរយៈលេខទូរស័ព្ទនៅខាងក្រោមនៃវីដេអូឬក៏ពុកម៉ែបងប្អូនដែរមកធ្វើទេផ្ទាល់តែម្ដងបាទធានាបាទជូនពុកម៉ែបងប្អូនជួយឡានស្អាតឡានមានឯកសារគ្រប់តម្លៃធូរថ្លៃដើម្បីក្រុមទីផ្សារបាទដល់នេះខ្ញុំបង្ហាញខាងផ្នែកប្រឡំខាងផ្នែកខាងក្នុងជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទពុកម៉ែបងប្អូនលោកពូនិងមីងបាទពូផ្នែកខាងក្នុងបាទម៉ាស៊ីននេះគឺជាភេទម៉ាស៊ីនសំណុំមូលមូលមែនទែនបាទឡាននេះគឺមូលណាពុកម៉ែបងប្អូនបាទសាច់ដៃគឺនៅខ្ចីគឺនៅស្អាត
អត់មានពុកអត់មានច្រេះបាទទូឈ្មោះបតុងចុចបាទគឺនៅដំណើរការល្អទាំងអស់តែម្ដងបាទរីឯសាច់ពូវិញអត់មានរហែកអត់មានបែកបាក់ខូចខាតតងចំណុចណាទេបាទនៅសំណុំមែនតើបាទរីឯចង្កូតគឺនៅថ្មីដូចគ្នាបាទរីឯតាប់លោវិញបាទអត់មានសេះស្លោអត់មានខ្វះខាតអត់មានបែកបាក់ខ្វះខាតតងចំណុចណាទេមកជុំតែម្ដងរីឯសាច់ដៃបាទនៅខ្ចីទាំងអស់តែម្ដងបាទជឿទៅជាភេទមេឡានបាទរួមឈ្មោះបាទមានបាទលេអសបាទឆ្នាំ2005រួចសាច់ជូនពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនយកទៅគឺប្រើប្រាស់តែម្ដងបាទមិនចាំបាច់យកទៅបាទចូលជឿនេះក៏មានការបាទជួសជួសចូលអ្វីតបតែងអ្វីទៀតទេបាទពុកម៉ែបងប្អូនឥឡូវយើងមើលខាងផ្នែកខាងក្រោយវិញបាទពុកម៉ែខាងក្រោយវិញបាទកណ្ដៅថ្មីកណ្ដៅស្អាតដូចគ្នាបាទរីឯសាច់ជាប់គ្រប់កុលៀតបាទគឺនៅថ្មីនៅមូលតែមែនតែនរីឯបាទសាច់ពុកខាងក្រោយបាទគឺអត់មានរហែកបែកបាក់តងចំណុចណាទេគឺស្អាតមួយជុំមែនតែនបាទជូនពុកម៉ែបងប្អូនបាទរីឯទ្វារបាទដៃទ្វារខាងនោះបាទដៃឆ្វេងឆ្វេងឆ្វេងស្ដាំមុខក្រោយបាទនៅថ្មីនៅស្អាតដូចគ្នាបាទរីឯខាងមុខវិញពុកម៉ែបងប្អូនអាចមានឃើញបាទ LCD មួយយ៉ាងសសង្ហាបាទទុកចាក់ចម្រៀងឲ្យពុកម៉ែបងប្អូនស្ដាប់បាទពេលកំពុងតែធ្វើដំណើររួមជាមួយនឹងសិនត្រជាក់បាទរងាតែម្ដងបាទបាទរួមបាទចង្កឿនលេខឬក៏ចង្កូតបាទសំណុំរីឯកុងទ័រសាំងកុងទ័រគីឡូកុងទ័រកម្ដៅបាទគឺនឹងដំណើរការទាំងអស់តែម្ដងពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនទៅពូនំមីងបាទលោកអ៊ំដែលជាប្រិមិត្តតាមដានឆានែលខ្ញុំបាទសុហេងបាទឡានគ្រឿងនេះដែលជាភេទឡានស្អាតឡានអត់បុកអត់ប៉ះអត់កាត់តស្ងាត់ដូពណ៌រួមជាមួយឡាននំមីងអេសាគ្រុបបាទជូនពុកម៉ែបងប្អូនយកទៅប្រើប្រាស់នេះបាទគឺល្អមែនតើបាទពុកម៉ែបងប្អូនឆាប់រត់តាក់ទងមកការជួយបាទតាមរយៈលេខទូរស័ព្ទនៅខាងក្រោមនៃវីដេអូឬក៏ពុកម៉ែបងប្អូនឡានមកធ្វើតេស្តផ្ទាល់បាទជាមួយនឹងឡានដែលមានគុណភាពល្អតម្លៃក្រុមទីផ្សារបាទនៅទីតាំងខ្ញុំបាទបាទឥឡូវខ្ញុំនៅហាងខំថាខាងក្រៅជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទរួមជាមួយខាងក្រៅវិញបាទបាទកង់កណ្ដៅថ្មីកណ្ដៅស្អាតដូចគ្នាបាទបាទសាច់ខាងក្នុងគឺអត់មានជ្រេះអត់មានពុកអត់មានខ្វះខាតត្រង់ចំណុចណាទេបាទយ៉ាងថ្មីបាទសម្បកស្អាតរួមជាមួយនឹងខាងក្រៅវិញពុកម៉ែបងប្អូនបាទនៅខាងក្រៅគឺធំទូលាយល្អបាទរីឯ stop បាទគឺ stop ស្រៀងទាំងគូតែម្ដងបាទសាច់ដៃគ្រប់ប្រកលៀតបាទគឺអត់មានជ្រេះអត់មានពុកទេបាទថ្មីទាំងអស់តែម្ដងបាទជូនពុកម៉ែបងប្អូនយកទៅប្រាប់ថាមកគ្រានេះពិតជាមិនខំម្ដងឡើយបាទអញ្ចឹងបាទជាមួយនៅខាងក្រៅវិញបាទនៅថ្មីទាំងអស់តែម្ដងបាទឥឡូវយើងមើលចាប់ពីខាងក្រៅទៅខាងមុខវិញបាទថ្មីមែនតើស្អាតមែនតើឡានមួយគ្រឿងនេះបាទជាភេទឡានសំណុំបាទទើបតែយកមកជួមកក្តៅៗទៀតហើយជូនពុកម៉ែបងប្អូនយកទៅប្រាក់ប្រាស់បាទអញ្ចឹងពុកម៉ែបងប្អូនលោកពូមីងល្អមបាទដែលជាប្រិមិត្តតាន់ដាឆ្នៃសម្បត្តិរហេងបាទចង់ទិញឡានមួយគ្រឿងនេះបាទអាចធ្វើការតាក់ទងបានតាមលេខទូរស័ព្ទនៅខាងក្រោមនៃវីដេអូឬក៏ពុកម៉ែបងប្អូនអាចធ្វើតេស្តតែម្ដងបាទនៅទីតាំងចំបាត់បាទនៅចំចៅបាទពុកម៉ែបងប្អូនលោកពូមីងល្អមបាទដែលស្រឡាញ់គ្រប់ត្រួតបាទឆ្នៃសម្បត្តិរហេងបាទសូមចុចសញ្ញាជឿឬក៏ Subscribe រួចមកចុចសញ្ញាកណ្ដឹងដើម្បីបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃរួមជាមួយនឹងពាក្យពេចន៍លោកខ្វះខាតតរចំណុចណាបាទសូមពុកម៉ែបងប្អូនអាចជួយសៃដល់ខ្ញុំបាទផងដែរបាទសូមអរគុណ។